ប្រហែលជាធ្លាប់បានមើលភាពយន្តជប៉ុនដែលគេបានផលិតរឿងខ្មោចស្រីមាត់អាចារ្យដល់គុំតិចនិយាយទៅមាត់ខ្មោចស្រីហ្នឹងគឺអាចារ្យដល់កជាហ្មងជាពិសេសហ្នឹងគឺដើរឡងអ្នកដំណើរដែលធ្វើការយប់ម្នាក់ឯងហើយហ្នឹងគឺមានឈ្មោះថាគូឈីសាកេអូណាដែលជាសង្សាររបស់ឃាតករដាវសាមរ៉ៃមួយតែឃាតករដាវសាមរ៉ៃហ្នឹងគឺអត់សូវមានពេលឲ្យនាងអញ្ចឹងនាងក៏សម្រេចចិត្តមានប្រុសថ្មីលួចសហាយស្មន់ជាមួយគ្នាថ្ងៃមួយឃាតករដាវសាមរ៉ៃហ្នឹងក៏បានរកឃើញថានាងគឺផិតក្បត់ខ្លួនអញ្ចឹងបុរសដែលជាឃាតករដាវសាមរ៉ៃហ្នឹងក៏បានយកដាវដ៏ធំដែលប្រយុទ្ធគ្នារងថ្ងៃនេះទៅអាមាត់ម្នាក់ស្រីហ្នឹងដល់គុំតិចហ្មងពេលដែលនាងស្លាប់គេបាននិយាយថានៅពេលដែលនាងទៅលងឬក៏ចងអាឃាតអ្នកណាមួយនាងតែងតែយកកសែសមកបិទមាត់អាកន្លែងសង្សារនាងកាត់អាយ៉ាហ្នឹងណាជាពិសេសដៃរបស់នាងតែងតែមានកំបិតឬក៏កន្ត្រៃទុកចាក់អ្នកណាម្នាក់ហើយគេបាននិយាយទៀតថាអ្វីដែលគួរឲ្យខ្លាចហ្នឹងគឺនាងរត់លឿនខ្លាំងមែនទែនពួកឲ្យខ្ញុំភឺសបល់ខ្លាំងជាងគេហ្នឹងគឺគេបាននិយាយថានៅពេលដែលនាងរើសជនរងគ្រោះដែលនាងចង់លងនឹងសួរពួកគេថាតើនាងស្អាតអត់បើសិនជាពួកគេហ្នឹងនិយាយថានាងអត់ស្អាតនាងនឹងយកកំបិតឬក៏កន្ត្រៃដែលនាងកាន់ហ្នឹងចាក់សម្លាប់ពួកគេមកប៉ុន្តែបើសិនជាគេនិយាយថានាងស្អាតនាងនឹងយកកន្សែងសដែលលើមុខនាងហ្នឹងដោះចេញហើយបង្ហាញមុខទៀតថាតើនាងស្អាតដូចដែលគេនិយាយនឹងអត់តែបើសិនជានាងដោះកណាត់សនឹងហើយឃើញមាត់អាចារ្យនឹងហើយយើងរត់ចេញពីនាងនាងនឹងយកកំបិតដេញចាក់សម្លាប់តួតែយើងនឹងស្លាប់ប៉ុន្តែបើសិនជាយើងឃើញមាត់អាចារ្យរបស់នាងនឹងហើយយើងទៅសើថាស្អាតនាងនឹងយកកន្ត្រៃយកមកកាច់មាត់យើងឲ្យដូចនឹងមាត់នាងដែរនិយាយទៅវាខូខើខ្លាំងមែនតើអ្នកទាំងគ្នាអានទៅសើក៏ងាប់អាមិនទៅសើក៏ងាប់ដែរសើថានាងស្អាតក៏ងាប់មិនទៅសើក៏ងាប់តែយើងមានវិធីអាចរត់ចេញពីនាងបានអត់ប៉ុន្តែក៏មានអ្នកខ្លះថាគាត់បាននិយាយថានៅពេលដែលគាត់បានជួបខ្មោចហ្នឹងគឺគាត់មានវិធីរត់ចេញពីនាងបានទីដែលអាចរត់ចេញពីខ្មោចស្រីនឹងបានគេបាននិយាយថាបើសិនជាខ្មោចស្រីនឹងសួរយើងថាគេស្អាតអត់យើងត្រូវសួរគេវិញថាយើងនឹងស្អាតអត់វិញអញ្ចឹងទៅខ្មោចស្រីនឹងគាំងនិយាយអត់ចេញទេប៉ុន្តែបើសិនជាខ្មោចស្រីនឹងសួរយើងថាយើងទៅណាហើយយើងនិយាយថាយើងប្រញាប់ទៅផ្ទះម៉ែចាំផ្លូវខ្មោចស្រីនឹងឲ្យយើងទៅផ្ទះទៅអញនិយាយបានថាវាជារឿងកំប្លែងមួយអ្នកទាំងគ្នាដែលគេផលិតមកឲ្យយើងមើលចុះបើសិនជាអ្នកទាំងគ្នាវិញបានជួបខ្មោចស្រីនឹងតើអ្នកទាំងគ្នានឹងធ្វើបែបណាកាលមុនខ្ញុំឆ្ងល់មែនតើថាមិនបានមុខខ្ញុំខំប្រឹងលាប skin care ឲ្យប៉ុន្តែអត់ដែរស្អាតពិសេសនឹងលាបទៅអត់ងាយបានផលទេដោយសារតែកាលមុនហ្នឹងគឺខ្ញុំអត់ដែរប្រើប្រាស់ការជំរុញកោសិកាចាស់ថ្ងៃនេះខ្ញុំសូមណែនាំបងជាមួយនឹង claim mask របស់ Felix ដែលជាប្រភេទ mask បឺតជាតិពុលបឺតជាតិធូលីដីនៅលើផ្ទៃមុខមិនថាកាកសំណល់ make up ដែលយើងបាន make up ឲ្យសម្អាតអត់ស្អាតណាវាមានតួនាទីជួយបឺតជាតិពុលលើមុខយើងបានល្អមែនតើជាពិសេសគ្រាន់តែបិទទៅមានអារម្មណ៍ថាមុខយើងទន់ដូចកូនក្មេងអញ្ចឹងហើយមិនថាបងមានមុនខ្សាច់ឬក៏មុនក្បាលខ្មៅទេគឺ mask Felix claim mask នេះគឺល្អខ្លាំងមែនតើបងអាចសង្កេតមើលនៅពេលដែលខ្ញុំលាងទឹកចេញបានណាគឺភ្លឺថ្លាល្អខ្លាំងមែនតើដោយសារតែម៉ាស់នេះគឺវាមានតួនាទីជួយបត់ជាតិពុលនិងធ្វើឲ្យមុខយើងសភ្លឺបងលេងបារម្ភទៀតទៅអារឿងមុនសាច់មុនកាមហ្នឹងគឺ Felix Clay Mask ស៊ីផុយតែម្ដងហើយបើសិនជាបងតើគ្នាចង់បានលទ្ធផលកាន់តែលឿនទៀតនោះខ្ញុំសូមណែនាំផលិតផលមួយទៀតគឺជាផលិតផលម៉ាស់បិទមុខដែលជាដៃគូជាមួយនឹង Clay Mask តែម្ដងតែចាំទៅយើងប្រើប្រាស់ Clay Mask ដើម្បីមុខសភ្លឺថ្លាជាពិសេសហ្នឹងគឺកម្ចាត់ជាតិមុនហើយ Mask ស្លឹករបស់ Felix គឺមានតួនាទីជួយផ្ដល់សំណើមនិងធ្វើឲ្យមុខយើងសជាពិសេសគឺជួយចិត្តរន់រងថាបងតើគ្នាមានមុខស្ងួតមុខតឹងនិយាយទៅមុខលំបាកមិនគេដែរឲ្យតែបងតើគ្នាប្រើជាមួយនឹង Mask Felix ស្លឹកនេះខ្ញុំធានាថាមុខបងគឺកឡូហើយ make up ឆាប់ចូលខ្លាំងមែនតើជាពិសេសគឺខ្ញុំបិទហ្នឹងគឺខ្ញុំអត់ដែរចោលនៅសល់ទឹក Mask គឺខ្ញុំតែងតែលាបនៅលើដងខ្លួនដៃជើងខ្ញុំដោយសារតែជាតិ Mask ហ្នឹងគឺល្អមែនតើបិទទុករយៈពេល15នាទីបន្ទាប់មកខ្ញុំធ្វើការបកវាចេញទៅពេលដែលបកវាចេញហ្នឹងគឺខ្ញុំទទួលបានស្បែកមុខមួយដែលកឡូដូចយើងទៅ massage នៅហាងថ្លៃអញ្ចឹងអ្នកទាំងគ្នាគឺ Mask ពីរនេះគឺខ្ញុំ highly recommend ខ្លាំងមែនតើតែម្ដងបើសិនជាបងតើគ្នាចង់បានស្បែកមុខសភ្លឺថ្លាមាត់រលោងទន់ដូចកូនក្មេងដូចយើងទៅ massage មុខថ្លៃអីកុំភ្លេចផលិតផល Clay Mask និង Mask ស្លឹករបស់ Felix ពីនឹងគឺជាដៃគូដៃកង់របស់គ្នាហ្មងគឺភ្លេចអត់បានទេខ្ញុំអត់ដែរចោលមួយអាទិត្យក៏ខ្ញុំប្រើបាន2 ទៅ 3 ដងដែរ